សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បញ្ចាយកម្លែកជាមួយនឹងអាហារពេលព្រឹកណានិយាយទៅសម្រាប់អ្នកដែលគាត់ចង់ស្វក់គីឡូឬមួយក៏គាត់ថែរៀងអីចឹងណាគឺគាត់អាចធ្វើញ៉ាំដូចខ្ញុំបានហើយអាហារពេលព្រឹករបស់ខ្ញុំហ្នឹងគឺងាយស្រួលទេគឺអត់មានពិបាកអីទេហើយយើងចំណាយលុយតិចទៀតចឹងបងប្អូនចេញទស្សនាទាំងអស់គ្នាណាជាដំបូងគឺខ្ញុំញ៉ាំជាមួយនឹងផ្លែឈើអញ្ចឹងគឺថ្ងៃនេះខ្ញុំប្រើជាមួយនឹងសកានីមួយចំណិតហើយខ្ញុំដាក់ក្លុកជាមួយនឹងទឹកដោះគោព្រោះដោយសារខ្ញុំអត់សូវចូលចិត្តញ៉ាំតាពីអីទេអញ្ចឹងគឺខ្ញុំចូលចិត្តក្លុកវាទៅគឺវាមានរសជាតិឆ្ងាញ់អញ្ចឹងគឺខ្ញុំដាក់សកានីមួយចំណិតបន្ទាប់មកខ្ញុំប្រើជាមួយនឹងផ្លែប៉ោមចាហើយបើបងប្អូនមានផ្លែឈើអីផ្សេងទៀតគឺអាចដាក់ជំនួសបានណានិយាយទៅអាចលេខគ្នាញ៉ាំបានស្អីតែបងប្អូនចូលចិត្តទេតែខ្ញុំភិកច្រើនគឺខ្ញុំញ៉ាំតែ 3-4 មុខហ្នឹងឯងថ្ងៃខ្លះក៏មានផ្លែចេកផ្លែអីទៀតអញ្ចឹងណាតែថ្ងៃនេះខ្ញុំបង្ហាញតែប៉ុណ្ណឹងមុខទេហើយអ្នកដែលគាត់ចង់ធ្វើដូចខ្ញុំក៏បានដែរគាត់មានតែម៉ាស៊ីនក្លុកតូចមួយអីចឹងមកងាយស្រួលប្រើមែនតើគ្រាន់តែចិត្តហើយយើងដាក់ក្លុកចូលក្នុងនឹងទាំងអស់អញ្ចឹងគឺងាយស្រួលប្រើហើយស្រួលញ៉ាំទៀតអញ្ចឹងគឺផ្លែប៉ោមមួយហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងផ្លែប៊ឺចាគឺយើងចាត់វាហើយយើងដួសដាក់នៅក្នុងម៉ាស៊ីនក្លុកតូចអញ្ចឹងទៅហ្នឹងហើយគឺយើងចិត្តដាក់អញ្ចឹងណាហើយបងប្អូនគិតថាធ្វើមិនស្រួលក៏ចិត្តតាមនឹងទៅតែខ្ញុំរាល់ថ្ងៃគឺខ្ញុំប្រើតែអញ្ចឹងធ្វើបែបហ្នឹងណាចាបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងសណ្តែកស្ងោរគ្រប់មុខហើយសណ្តែកស្ងោរហ្នឹងគឺមានអត្ថប្រយោជន៍ល្អមែនតើណាវាមានជាតិសារធាតុចិញ្ចឹមនៅក្នុងនឹងច្រើននិយាយទៅខ្ញុំមិនអ្នកជំនាញអីទេក៏មិនសូវចេះអីដែរគ្រាន់ថាឃើញគេញ៉ាំអីល្អគឺចេះតែធ្វើញ៉ាំតាមគេអញ្ចឹងណាហើយសណ្តែកស្ងោរហ្នឹងគឺមានច្រើនមុខ 4-5 មុខចូលគ្នាហើយខ្ញុំស្ងោរអញ្ចឹងណាតែអត់មានដាក់អំបិលដាក់ស្ករទាំងអស់ចាហើយបន្ទាប់មកខ្ញុំដាក់ជាមួយនឹងដោះគោឆៅដោះគោស្រស់យើងណាបងប្អូនមានដោះគោស្រស់ក៏បានឬមួយក៏ប្រើតែដោះគោឆៅក៏បានដែរនឹងហើយបន្ទាប់មកមូកម្របចានេះគឺប៉ុណ្ណឹងណាគឺមួយកែវពេញអញ្ចឹងទៅហ្នឹងហើយបន្ទាប់មកគឺខ្ញុំក្លុកវាគឺធ្វើវាបែបហ្នឹងចាក្លុកទៅឲ្យវាម៉ត់បន្តិចទៅហ្នឹងហើយពេលដែលក្លុកម៉ត់ហើយគឺអាចញ៉ាំបានហើយចាំមើលតិចទៀតខ្ញុំបើកឲ្យមើលហ្នឹងនេះគឺអញ្ចឹងនិយាយទៅតិចទឹកក្លុកយើងអញ្ចឹងរសជាតិឆ្ងាញ់មែនតើអញ្ចឹងបងប្អូនឲ្យសាកមើលបានណាអរគុណ